សួស្តីបងបាទសួស្តីបងចង់សួរមួយដល់ឃើញថាបងមានបទពិសោធន៍ធ្លាប់បានអាហារូបករណ៍ទៅរៀននៅស្រុកគេស្រុកក្រៅតើយើងគួរត្រៀមខ្លួនដូចម្តេចដើម្បីបានអាហារូបករណ៍ទៅរៀននៅស្រុកក្រៅបាទអរគុណច្រើនបងប្អូនហើយសំណួរនេះល្អសម្រាប់បងប្អូនយុវជនឬក៏សាសានុសិស្សដែលគាត់ចង់ទទួលបានអាហារូបករណ៍ទៅរៀននៅប្រទេសគេបាទអញ្ចឹងអាហារូបករណ៍វាមានច្រើនដំណាក់កាលបាទអញ្ចឹងតើតើយើងចង់ដាក់អាហារូបករណ៍ទៅរៀនស្រុកគេហ្នឹងកម្រិតណាកម្រិតវិទ្យាល័យកម្រិតបរិញ្ញាបត្រកម្រិតអនុបណ្ឌិតឬក៏កម្រិតបណ្ឌិតអញ្ចឹងកម្រិតអនុបណ្ឌិតហើយនិងបណ្ឌិតគឺប្រហែលគ្នាកម្រិតបរិញ្ញាបត្រខុសគ្នាបាទអញ្ចឹងក្នុងការត្រៀមខ្លួនដើម្បីដាក់អាហារូបករណ៍ទៅរៀននៅស្រុកគេដំបូងឡើយគឺការត្រៀមខ្លួនរបស់